ណារ៉ាវតាមគាត់សព្ទាមុនប្រទេសជាតិតែស្មថាប្រមតណារ៉ាវមានបងប្អូននៅទីជួយគ្រប់គ្រងចាំទីក្រុមក្រៅក្រុមអរគុណដល់ប្រធានក្រុមបាតណារ៉ាវក៏ដូចជាក្រុមបាតណារ៉ាវដែលផ្ដល់កិត្តិយសឲ្យខ្ញុំក្នុងនៅបានលេខនេះយ៉ាងពេលបីដំណើរការហើយខ្ញុំនិយាយទៅបីឆ្នាំហើយក៏សូមអរគុណដល់ក្លឹបបីទៀតដែលខ្ញុំបានចូលរួមវាជាក្លឹបកសួងកម្ពុជាក្នុងពេញក្រោនហើយនិងក្លឹបអង្គរថៃទីក្រុមក្រៅក្រុមក្រុមបងប្អូនខាងទី